ខាងក្រោយនេះស្អីគេកូនខាងក្រោយងាវបាទគឺងាវបន្ទាប់ពីអសងហើយស្អីទៀតកូនខាងក្រោយងាវបាទគឺអសចបងប្អូនណាបាទគឺអសចបាទគឺអសចខាងក្រោយស្អីគេកូនខាងក្រោយមានចានសមកង្វត់ អសចបាទអសចខាងក្រោយស្អីគេកូនខាងក្រោយមានចានសមកង្វត់អូខេវេរីគូដបាទមានសមកង្វត់ស្លាប់ព្រាបន្ទាប់ពីអសចមានអីទៀតកូនអសអីហ្នឹងហ៎បង្ហាញអំពុំមានយីតាមើលបង្ហាញមើលគឺអសចមានអីកូនបាទអសចខាងក្រោយស្អីគេកូនអសចហ្នឹងខាងក្រោយហ្នឹងគឺឆាមហូបហ្នឹងកូនបន្ទាប់ពីអសចហើយគឺអសអីទៀតកូនអសអីហ្នឹងកូនបង្ហាញមើលគឺអសចមានអីកូនបាទអសចបន្ទាប់ពីអសចខាងក្រោយមានអីទៀតកូនបែកកុយមើលបាទគឺជក់ បាទជក់គូរូបបងប្អូនណាបាទជម្រាបលាអរគុណមិញមើជម្រាបលាអរគុណមិញទាំងអស់គ្នាបាទ